ក្រុមនឹងជំរាបសួរប្រិយមិត្តទូទាំងស្នេហ៍ជនជាទីក្រុមនឹងជាទីមេត្រីនាងខ្ញុំអាណាកំពុងតែស្ថិតនៅក្នុងភូមិបេតិកភណ្ឌវប្បធម៌ដោយឃើញថានៅខាងក្រៅរបស់នាងខ្ញុំនេះបងប្អូនប្រជាពលរដ្ឋខ្មែរកំពុងតែចូលរួមរំលេងកំសាន្តយ៉ាងសប្បាយរីករាយជាមួយនឹងតន្ត្រីស្គរដៃហើយក្នុងនោះនៅក្នុងភូមិបេតិកភណ្ឌវប្បធម៌នេះក៏បានបង្ហាញទៅដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យបានដឹងនិងអាចស្វែងយល់អំពីសម្បត្តិបេតិកភណ្ឌវប្បធម៌របស់កម្ពុជាដែលបានចុះបញ្ជីចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកដូចជាប្រាសាទអង្គរវត្តប្រាសាទព្រះវិហារប្រាសាទសំបូរព្រៃគុកនិងសម្បត្តិបេតិកភណ្ឌវប្បធម៌របស់កម្ពុជាជាច្រើនទៀតដែលបានដាក់បញ្ចូលនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងដែរទស្សនិកជនកុំឲ្យខាតភ្ញៀវទូទស្សនិកជនយើងទៅទស្សនាអំពីទីតាំងស្តង់នីមួយនីមួយដែលបានរៀបចំឡើងដើម្បីបង្ហាញទៅដល់ភ្ញៀវទេសចរនោះថាតើមានអ្វីនឹងតាក់ទាញយ៉ាងណាខ្លះនោះទៅជួបជាមួយនឹងអ្នករៀបចំក៏ដូចជាគណៈបរិបាបបងប្អូនប្រជាពលរដ្ឋដែលក៏បានចូលទស្សនានិងបានស្វែងយល់អំពីទីតាំងសំខាន់សំខាន់ដែលបានរៀបចំដោយក្រុមយុវជនស្ម័គ្រចិត្តចា៎ទស្សនិកជនជាទីមេត្រីនាងខ្ញុំបានមកដល់ទីតាំងនៃការបង្ហាញតារកោនស្រមោស្បែកធំដែលបានចុះបញ្ជីនៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកផងដែរទស្សនិកជនជួបជាមួយនឹងអ្នកគ្រប់គ្រងសម្រាប់សម្រួលនៅទីតាំងមួយនេះតែម្ដងចាជំរាបសួរលោកគ្រូចាលោកគ្រូអាចបង្ហាញតាក់ទងជាមួយនឹងការរៀបចំតុបតែងនេះយើងប្រើរយៈពេលប្រហែលដែរហើយឃើញថាមានបងប្អូនហ្នឹងក៏ធ្វើការដាប់ចម្លាក់ល្ខោនស្បែកធំហ្នឹងគឺភ្លាមជូនដល់ទស្សនិកទៅដល់បងប្អូនប្រជាប្រដ្ឋដែលគាត់ចង់ទិញភ្លាមហ្នឹងគឺទទួលបានភ្លាមលោកគ្រូជួយបញ្ជាក់បន្ថែមបន្តិចចា៎បាទជំរាបសួរខ្ញុំឈ្មោះរតនាយ៉ាគ្រូបង្រៀនចម្លាក់ស្បែកហើយខ្ញុំមកទីនេះ5ថ្ងៃហើយ2ថ្ងៃរៀបចំហើយ3ថ្ងៃនឹងចូលរួមក្នុងអង្គសង្គ្រាននេះគឺចង់គោលបំណងគឺចង់ផ្សព្វផ្សាយឲ្យប្រជាជនខ្មែរអស់នេះស្គាល់នៅអ្វីជាសិល្បៈវប្បធម៌របស់ជាបេតិកភណ្ឌរបស់យើងដែលស្ថិតនៅក្នុងភូមិបេតិកភណ្ឌនេះតែម្ដងហើយល្ខោនសិល្បៈល្ខោនស្បែកនេះក៏យើងជាល្ខោនមួយដែលមានការចាប់អារម្មណ៍ពីបរទេសនិងជាជាតិដែរហើយខ្ញុំដាក់តាំងទីនេះមានការអនុវត្តផ្ទាល់គឺតែចង់ឲ្យភ្ញៀវដែលគាត់អញ្ជើញមកដើរកំសាន្តនៅថ្ងៃចូលឆ្នាំនេះដើម្បីចូលរួមសាកល្បងនឹងការអនុវត្តធ្វើនៅល្ខោនស្បែកផ្ទាល់ផ្ទាល់ហើយទុកជាអនុស្សាវរីយ៍ពេលគាត់ត្រឡប់ទៅផ្ទះគាត់វិញបាទកន្លែងទីតាំងរបស់ខ្ញុំបាទនៅខេត្តសៀមរាបនៅស្រុកបាសាប់បកងបាទខ្ញុំសាលានឹងខ្ញុំបង្កើត22ឆ្នាំហើយជាដំបូងខ្ញុំនេះខ្ញុំចង់ជម្រាបដល់ទស្សនិកជនថាល្ខោនស្បែកពុំមែនតែយើងអាចយកទៅជាសម្ដែងទេយើងអាចតាំងលម្អទៅតាមគេអាឋានហើយកុំគិតរឿងអីផ្សេងព្រោះនេះនឹងជាសិល្បៈមួយយើងអាចតុបតែងគ្រប់ទម្រង់បាននៅក្នុងគេអាឋានរបស់យើងដែលជាការលម្អមួយហើយនឹងលើកស្ទួយដល់សិល្បៈវប្បធម៌ជាតិយើងដែរចូលរួមក្នុងការត្រួតត្រងហើយនឹងថែរក្សានៅបេតិកភណ្ឌរបស់ខ្មែរយើងនឹងផងដែរបាទជំរាបសួរបងចាឃើញថាទីតាំងកលាភិជនេះគឺមាននៅរបស់របរប្រើប្រាស់ជាច្រើនដែលប្រជាប្រដ្ឋខ្មែរយើងពីសម័យមុនប្រើប្រាស់អញ្ចឹងបងអាចប្រាប់បានទេជាមួយនឹងការដាក់តាំងបង្ហាញហ្នឹងយ៉ាងណាខ្លះហើយមានបង្រៀនទៅដល់ប្រជាប្រដ្ឋដែលគាត់ចង់ធ្វើដែរឬក៏អត់ចាខ្ញុំគិតថាកលាភិជរៀបពិបាកសម្រាប់ប្រជាជនយើងពីសម័យមុនគាត់ចូលចិត្តរៀនច្រើនប៉ុន្តែឥឡូវគឺពិបាកនឹងឲ្យគាត់រៀនសិក្សាវាពិបាកមែនទែនត្រូវការភាពអត់ធ្មត់ត្រូវការភាពឬថាយើងអត់ធ្មត់ហើយយើងតស៊ូដើម្បីយើងអាចធ្វើជាអ្វីមួយធ្វើបានជាចានជាថូអីយើងត្រូវការភាពអត់ធ្មត់ចា៎បើមិនយល់មានភាពអត់ធ្មត់ទេយើងមិនអាចធ្វើជាកលាភិជបានទេចា៎ជំរាបសួរបង
ចាបងអាចប្រាប់អំពីការរៀបចំតាំងពីពណ៌នៅក្នុងថ្ងៃនេះបន្តិចចាគោលបំណងសំខាន់ហ្នឹងចង់បង្ហាញអ្វីខ្លះដើម្បីទៅឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងគាត់បានដឹងនិងបានស្គាល់ចានៅកន្លែងរោងបងនាងខ្ញុំនេះគឺចង់បង្ហាញអំពីសត្រាស្លឹករឹតដើម្បីឲ្យបងប្អូនខ្មែរយើងបានស្គាល់ថាសត្រាស្លឹករឹតគឺជាស្នាដៃរបស់ខ្មែរពីដើមដែរមិនទាន់មានសភៅចាសម្រាប់ការបង្រៀនបងប្អូនខ្មែរយើងអាចចូលមកគាត់អាចសាកល្បងរៀនបានពួកខ្ញុំមានសម្រាប់ស្លឹកសម្រាប់បង្រៀនពួកគាត់ផងដែរចាចាចាអានេះខ្ញុំមានសំណូមពរទៅដល់បងប្អូនខ្មែរយើងជួយរថយន្តរសារការពារស្នាដៃកូនខ្មែរស្នាដៃសត្រាស្លឹករឹតនេះដើម្បីឲ្យនៅគង់វង្សយូរអង្វែងព្រោះអីស្នាដៃមួយនេះគឺជាស្នាដៃដ៏កម្រចាសម្រាប់សត្រាស្លឹករឹតយើងអាចទុកបានរយៈពេលយូរជាងសភៅចារយៈពេលរាប់រយឆ្នាំចាកុំតែភ្លើងឆេះចាជំរាបសួរអូនចាមកពីខេត្តណាដែរខ្ញុំមកពីភ្នំពេញបងខ្ញុំអ្នកសៀមរាបបងចានៅក្នុងថ្ងៃនេះបានចូលរួមលេងកំសាន្តជាមួយនឹងតន្ត្រីស្គរដែរឬតន្ត្រីស្រុកស្រែនឹងអារម្មណ៍យ៉ាងណាដែររំភើបសប្បាយចិត្តហើយចូលចិត្តទេបែបនេះបាទចូលចិត្តបងមក3ថ្ងៃហើយសម្រាប់ទីតាំងនៃការចូលរួមគឺខ្ញុំឃើញថារៀបចំបានល្អក្នុងទីកន្លែងបងហើយក្នុងនាមជាកូនខ្មែរពិតជារំភើបមែនទែនដែលនៅខេត្តសៀមរាបដោយសារខ្ញុំជាអ្នកសៀមរាបផ្ទាល់ហើយឃើញមានភ្ញៀវទេសចរជាច្រើនមកចូលរួមចាជំរាបសួរអ្នកមីងអ្នកមីងមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានចូលរួមលេងកំសាន្តជាមួយនឹងតន្ត្រីស្រុកស្រែរបស់យើងចាចាខ្ញុំមានអារម្មណ៍រីករាយហើយដែលបានចូលរួមនេះគឺខ្ញុំសប្បាយចិត្តមែនទែនចាហើយខ្ញុំឆ្នាំហើយទឹកដែរយើងបានធ្វើអង្គសង្គ្រាមនេះហើយយើងបានមកជួបជុំគ្នាតាំងពីមកតាំងពីខែដល់មានជ័យមកសប្បាយចាកាត់លើតូចតូចហើយខ្ញុំស្គាល់លេងនៅតាមស្រុកស្រែកាលណាដែលជ្រូតត្រូវហើយអីហើយទៅយើងមានឬមកហើយជាមួយនឹងចំណាប់អារម្មណ៍ក៏ដូចជាការលើកឡើងរបស់អ្នកគ្រប់គ្រងតាមស្តង់នីមួយៗនៅក្នុងភូមិបេតិកភណ្ឌវប្បធម៌ទ្រូទេសនិកជននៅក្នុងភូមិវប្បធម៌នេះគឺមានការរៀបចំតាំងបង្ហាញជាច្រើនមានទាំងការលេងទាញព្រ័ត្រល្បែងប្រជាប្រិយផ្សេងៗការរាំលេងកំសាន្តចង្វាក់ប្រពៃណីខ្មែរចាការតាំងបង្ហាញជាមួយនឹងសាស្ត្រាស្លឹករឹតក៏ដូចជាទីតាំងជាច្រើនផ្សេងទៀតដូចជាល្ខោនស្រមោលស្បែកធំផងដែរចានាងខ្ញុំអាណារីកាពីភូបតិកភ័ណ្ឌវប្បធម៌សូមអរគុណនិងសូមគោរពលា